ក្រមការងារបញ្ចាំងខ្សែភាពយន្តកម្ពុជាចិននៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំកម្មពិភពបញ្ចាំងខ្សែភាពយន្តនៅក្នុងខេត្តបាត់ដំបងក្នុងចំណោមខេត្តចំនួន3មានបាត់ដំបងពោធិសាត់និងកំពង់ឆ្នាំងនៅក្នុងឆ្នាំ2022នេះនៅមុខសួនច្បារសាណ្ឋិតដោយមានការចូលរួមពីសំណាក់លោកកឹមសុភ័ណ្ឌប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈជាមួយនឹងការទទួលបានការគ្រប់គ្រងខ្លាំងពីបងប្អូនប្រជាពលរដ្ឋនិងមន្ត្រីមូលដ្ឋានប្រហែលជា300នាក់ ល <Luk> nung... ោកសុនរតនៈអនុប្រធានការិយាល័យនៃនាយកដ្ឋានភិបជននិងផ្សព្វផ្សាយវប្បធម៌នៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈបាននឹងថាទីតាំងទី1ដែលយើងចាប់ដើមបញ្ចាំងនេះបានគ្រប់គ្រងសកម្មភាពចំពោះបញ្ចាំងខ្សែភិបជនកម្ពុជាចិនរបស់ក្រមការងារกระทรวงវប្បធម៌និងវិចិត្រសិល្បៈដែលបានបញ្ចាំងខ្សែភិបជនចល័តកម្ពុជាចិនដល់ឆ្នាំលើកទី5ទៅកាន់មូលដ្ឋានរបស់ពលគាត់រយៈពេល2ឆ្នាំដោយមានការចូលរួមពីមន្ត្រីមូលដ្ឋាន ពាក្យពលជំនួយខេតនឹងស្រុកបងប្អូនប្រជាពលរដ្ឋជាច្រើនរូបផងដែរលោកបន្តទៀតថាសកម្មភាពជួបបញ្ចាំងខ្សែភិបជននៅខេតបាត់ដំបងនេះគឺចាប់ផ្ដើមតាំងពីថ្ងៃទី23និងបន្តទៅខេតចំនួន2ទៀតមានខេតពោធិ៍សាត់និងខេតកំពង់ឆ្នាំងខ្សែភិបជនចល័តកម្ពុជាចិនលើកទី5នេះគឺធ្វើឡើងក្នុងគោលបំណងផ្សព្វផ្សាយពីចំណងមិត្តភាពកម្ពុជាចិនទៅដល់បងប្អូនប្រជាពលរដ្ឋដោយសារតែខ្សែភិបជនបានដើរតੂលន िती យ៉ាងសំខាន់ ក្នុងការផ្ដល់ចំណេះដឹងអប់រំបន្ថែមពីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងជីវភាពរស់នៅរបស់បងប្អូនប្រជាជនក្នុងការរីកចម្រើននៃប្រទេសទាំងពីរកម្ពុជាចិនដែលជាមហាមិត្តដៃថែបលោកអនុប្រធានកាយឡ័យរូបនេះបានបន្តថាការបំចាំងភាពយុវនីនេះដែរបានធ្វើឡើងស្របពេលដែលរីរដ្ឋាភិបាលកម្ពុជាទទួល ជាឆ្នាំផ្លាស់ប្ដូរវត្តធរនៅទេសចររវាងប្រទេសទាំងពីរក៏ដូចជាការពង្រឹងលើកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌សិល្បៈភាព្យុនរវាងកម្ពុជាចិនឲ្យកាន់តែស៊ីជម្រៅនិងរឹងមាំស្តិតស្ទេបន្ទាំទៀតចាប់ពីទីក្រុងរហូតដល់ជនបទនៅក្នុងសកម្មភាពចាំម្ចាំងនេះក្រមការងារក៏បានធ្វើសកម្មភាពអបអរមសុខសាយអំពីបដិឋានអនាម័យនិងបានចែកម៉ាស់វគ្គបណ្ដាលនឹងជួនពួកគាត់មុននឹងការបើកចូលទេសនាភាព្យុន ដើម្បីទប់ស្កាត់ការរីដាលនៃជំងឺ Covid-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលតាមរយៈនៃការចប់បញ្ចាំងជាចលខេតកណ្ដុងមកក្នុងឆ្នាំ2021យើងសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋដែលចូលរួមទេសនាបានបង្ហាញទឹកមុខសប្បាយរីរីនិងគាំទ្រសកម្មភាពការចាក់បញ្ចាំងនេះឲ្យបានសំណព ò ឲ្យក្រមការងារក្រសួងបព៌ធរនិងវិចិត្រសិល្បៈបន្តចប់បញ្ចាំងភាពយន្តនៅឆ្នាំក្រោយទៀត ແລະកំណត់ថាផ្លែកម្យ៉ាងដែរពួកអីអត់ដែរមានកម្មវិធីអីអញ្ចឹងអញ្ចឹងនៅកន្លែងហ្នឹងនិយាយទៅល្អមើលឲ្យសុវ័យក្នុងចិត្តគ្រឿងបែបផ្លែងអញ្ចឹងឲ្យនិយាយខ្មែរជាងទៀតគឺល្អមើលមែនទែនពីជាពិសេសជាគ្រឿងថ្មីផងដែរការតែចង់មើលទៀតឯងការប្រចាំចាំនីមួយៗគឺបដម្លាយអប់រំមែនតើចង់ឲ្យមានកម្មវិធីហ្នឹងម្ដងទៀតគូបញ្ជាក់ថាការបញ្ចាំងភិបជនចល័តកម្ពុជាជនញាខេត្តបាត់ដំបងមានពីទីតាំងគឺនៅមុខសួនច្បារ គឺនៅศูนย์ច្បារមុខសាណាត់នឹងបន្តទៅស្រុកមរុស្សីក្នុងនោះព្រះជាពរព័ត្រចូលទេសនាប្របរុយអ្នកដោយមួយទីតាំងមួយទីតាំងបញ្ចាំងពីរឿងគូររំលឹកថាខ្សែភិបជនឆ្លាត់កម្ពុជាចិនបានបង្កើតរយៈពេល5ឆ្នាំហើយដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈសាខាជាមួយនឹងស្ថានទូតចិនប្រចាំកម្ពុជាក្នុងនៃផ្សព្វផ្សាយពីចំណងមិត្តភាពដ៏រឹងមាំកម្ពុជាចិនដែលជាមហាមិត្តដាច់ថែ